Hallelujah. Hallelujah. Please be seated. បាទសូមលោកអ្នកបងប្អូនអញ្ជើញអង្គុយចុះ. Let me bring you greetings from Grace Assembly. បាទខ្ញុំនាំនៅសេចក្តីនឹករលឹកការសួរសុខទុក្ខពីក្រុមជំនុំព្រះអម្ចាស់នៅប្រទេសសង្ហបុរីជូនលោកអ្នកបងប្អូន. Thank you, Pastor Samadhi, for the kind introduction. បាទក៏អរគុណលោកគ្រូសាមឌីសម្រាប់ការណែនាំដ៏ល្អវិសេស. I must say that Grace Assembly has been we count a great privilege to partner with your church all these years. បាទខ្ញុំជាតំណាងឲ្យក្រុមជំនុំព្រះអម្ចាស់នៅប្រទេសសង្ហបុរីហើយចង់និយាយថាយើងរាប់ជាកិត្តិយសដល់ខ្ពង់ខ្ពស់ដែលបានធ្វើការរួមដៃគូគ្នាជាមួយនឹងក្រុមយើងជីវិតថ្មីអស់រយៈកាលជាច្រើនឆ្នាំ Our part is very very small really. ហើយចំណែករបស់យើងខ្ញុំជាក្រុមជំនុំដែលចូលរួមជាមួយនឹងក្រុមយើងជីវិតថ្មីគឺជាផ្នែកដែលតូចតាចបំផុតYour church and every one of you are the one that make great impact to this nation. បងប្អូនលោកអ្នកបងប្អូនជាក្រុមជំនុំជីវិតថ្មីគឺជាចំណែកដ៏ធំដែលនាំនៅការប៉ះពាល់ការផ្លាស់ប្រែសម្រាប់ប្រជាជាតិនេះយ៉ាងធំ So I've been here this time allow me to see what God is doing in you and through your wonderful church. ហើយនៅពេលដែលខ្ញុំមកដល់ទីនេះលើកនេះដែលព្រះអង្គបានបើកឲ្យខ្ញុំបានឃើញអំពីកិច្ចការដ៏អស្ចារ្យដែលបានកើតឡើងនៅក្នុងក្រុមជំនុំនៅក្នុងប្រទេសជាតិរបស់បងប្អូន I know that God has a destiny for this church ហើយខ្ញុំដឹងថាព្រះអង្គទ្រង់មានជោគវាសនាដ៏ល្អសម្រាប់ក្រុមជំនុំនេះ Amen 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 Hallelujah Amen Hallelujah This morning I'd like to bring you a word from the word of God បាទនៅព្រឹកនេះខ្ញុំក៏ចង់នាំនៅព្រះបន្ទូលជូនលោកអ្នកបងប្អូនI'd like to entitle my message Faith Matters. ចំណងជើងនៃព្រះបន្ទូលព្រឹកនេះដែលខ្ញុំនឹងចែកចាយគឺមានចំណងជើងថាសេចក្តីជំនឿពិតជាសំខាន់ណាស់ Faith matters means faith is so important. បាទសេចក្តីជំនឿពិតជាសំខាន់មានន័យថាសំខាន់ខ្លាំងណាស់ We are called to walk by faith and not by sight. ព្រះបានត្រាស់ហៅឲ្យយើងរស់នៅដោយជំនឿមិនមែនរស់នៅតាមការមើលឃើញតាមអារម្មណ៍របស់យើងទេ We are called to always anchor our faith in Jesus Christ no matter what ព្រះបានត្រាស់ហៅឲ្យយើងបានដាក់ភ្ជាប់យកសេចក្តីជំនឿធ្វើជាយុទ្ធការដើម្បីឲ្យជីវិតរបស់យើងនឹងនរនៅក្នុងព្រះអង្គម្ចាស់ I'd like to draw your attention to a very powerful passage in the Old Testament បាទខ្ញុំក៏ចង់អានចូលទៅក្នុងអត្ថបទគម្ពីរមួយដែលចែងនៅក្នុងគម្ពីរសម្ព័ន្ធមេត្រីចាស់In Exodus chapter 17 verses 8 to 16. បាទនៅក្នុងនិខមណងជំពូកទី17នៅក្នុងខទី8ដល់ខទី16. Let's just read the word of God. បាទខ្ញុំសូមអានអត្ថបទគម្ពីរនេះយើងទៀងទាំងអស់គ្នាលោកអ្នកបងប្អូនបើកទៅអត្ថបទគម្ពីរនិខមណងជំពូកទី18ខ្ញុំអានខ8ដល់ខទី16. បានចែងថាជនជាតិអាម៉ាឡេកនាំគ្នាមកវាយជនជាតិអ៊ីស្រាអែលនៅរេភីឌីមលោកម៉ូសេពោលទៅកាន់លោកយូស្វេថាចូលជ្រើសរើសមនុស្សមួយចំនួនហើយចេញទៅច្បាំងជាមួយជនជាតិអាម៉ាឡេកចុះស្អែកខ្ញុំនឹងឡើងទៅឈរលើកំពូលភ្នំទាំងកាន់ដំបងរបស់ព្រះជាម្ចាស់លោកយូស្វេក៏នាំគ្នាទៅប្រយុទ្ធជាមួយជនជាតិអាម៉ាឡេកតាមបង្គាប់របស់លោកម៉ូសេចំណែកលោកម៉ូសេលោកអរិននិងលោកហឺក៏នាំគ្នាឡើងទៅលើកំពូលភ្នំកាលណាលោកម៉ូសេលើកដៃឡើងជនជាតិអ៊ីស្រាអែលមានព្រៀបជាងប៉ុន្តែកាលណាលោកទម្លាក់ដៃចោះជនជាតិអាម៉ាឡេកមានព្រៀបជាងដោយដៃរបស់លោកម៉ូសេចុកស្រពន់ពួកគេក៏យកថ្មមកជូនលោកអង្គុយហើយលោកអរ៉ុននិងលោកហឺទ្រដៃម្ខាងម្នាក់ជាហេតុធ្វើឲ្យលោកម៉ូសេអាចលើកដៃបានរហូតដល់ថ្ងៃលិច
ដូច្នេះយូស្វេមានជ័យជំនះលើកងទ័ពអាម៉ាឡេកហើយប្រហារជនជាតិគេដោយមុខដាវព្រះអង្គម្ចាស់មានព្រះបន្ទូលមកកាន់លោកម៉ូសេថាចូលកត់ត្រាព្រឹត្តិការណ៍នេះក្នុងក្រាំងមួយដើម្បីចងចាំទុកចូលប្រាប់យូស្វេថាយើងនឹងលុបបំបាត់ជនជាតិអាម៉ាឡេកឲ្យអស់ពីផែនដីឥតឲ្យនរណាម្នាក់ចាំពីពួកគេទៀតឡើយពេលនោះលោកម៉ូសេសង់អាសនៈមួយរួចដាក់ឈ្មោះថាព្រះអង្គម្ចាស់ជាទង់ជ័យរបស់ខ្ញុំលោកប្រកាសដោយជនជាតិអាម៉ាឡេកហ៊ានលើកដៃប្រឆាំងនឹងបល្ល័ង្ករបស់ព្រះអង្គម្ចាស់នោះព្រះអង្គនឹងប្រយុទ្ធជាមួយគេអស់កលជាអង្វែងតរៀងទៅ This passage highlights a powerful name of Jehovah God បាទអញ្ចឹងនៅក្នុងអត្ថបទគម្ពីរនេះបានលើកឡើងអំពីព្រះនាមដ៏មានប្រជេស្តារបស់ព្រះជាម្ចាស់ God has many names ព្រះអង្គមានព្រះនាមជាច្រើននាមរបស់ព្រះអង្គមានច្រើន In this passage the name that was highlighted was Jehovah Nissi the Lord is my banner បាទអញ្ចឹងគឺក្នុងនោះគឺអត្ថបទគម្ពីរនេះបានលើកឡើងអំពីព្រះនាមដ៏មានប្រជេស្តារបស់ព្រះអង្គមួយដែលលោកម៉ូសេបានហៅព្រះអង្គថាជាព្រះយេហូវ៉ានីស៊ីដែលមានន័យថាព្រះអង្គម្ចាស់ជាទង់ជ័យរបស់ខ្ញុំ As you know names are so important ចឹងយើងដឹងថាឈ្មោះឬក៏នាមព្រះនាមគឺសំខាន់ណាស់ You have a name I have a name បាទលោកអ្នកបងប្អូនមានឈ្មោះខ្ញុំក៏មានឈ្មោះ And oftentimes our names there is a meaning to itបាទអញ្ចឹងគឺឈ្មោះរបស់យើងម្នាក់គឺមានអត្ថន័យ Biblical names always come with a meaning បាទអញ្ចឹងគឺឈ្មោះមួយមួយគឺតែងតែមានអត្ថន័យរបស់គេ It speaks of the person's character គឺបើយើងឈ្មោះមួយគឺបានរៀបរាប់អំពីលក្ខណៈអត្តចរិតរបស់មនុស្សនោះ For example John means beloved បាទអញ្ចឹងឧទាហរណ៍ថាដូចជាឈ្មោះ Johann គឺមានន័យថាអ្នកដែលគេស្រឡាញ់អ្នកដែលគេចូលចិត្តNoah means to bring relief or comfort. But I know a មានន័យថាការផ្ដល់នូវភាពកក់ក្ដៅឬក៏សេរីភាព. Abraham means father of many. បាទ Abraham គឺមានន័យថាឪពុកនៃប្រជាជាតិឪពុកនៃមនុស្សទាំងឡាយ. That means if your name is Abraham. គឺឈ្មោះណាដែលបានចែងក្នុងព្រះគម្ពីរដូចឧទាហរណ៍ដូចលោកប្រផុនឈ្មោះ Abraham.You must make sure that you have many children. បាទអញ្ចឹងបើសិនជាយើងមានឈ្មោះថា Abraham គឺត្រូវតែមានកូនច្រើន. The names of God reflect his attribute, his nature, his character. បាទអញ្ចឹងគឺព្រះនាមរបស់ព្រះអង្គគឺបានសម្ដែងចេញឬក៏ឆ្លុះបញ្ចាំងអំពីលក្ខណៈសម្បត្តិរបស់ព្រះអង្គអំពីភាពអស្ចារ្យរបស់ព្រះអង្គ. The more we know and understand the names of God,ចឹងនៅពេលដែលយើងយល់ស្គាល់ព្រះនាមរបស់ព្រះអង្គកាន់តែច្បាស់ The more we know God ចឹងគឺមានន័យថាយើងស្គាល់ព្រះអង្គច្បាស់ដែរហើយ And then our faith is being strengthened ចឹងហើយនាំឲ្យសេចក្តីជំនឿរបស់យើងកាន់តែរឹងមាំកាន់ចម្រើនឡើង This is in Psalm chapter 9 verse 10នៅក្នុងទំនុកតម្កើងជំពូកទី9ខទី10 The Bible says those who know your name trust in youបាទអត្ថបទគម្ពីរបានចែងថាព្រះអង្គម្ចាស់អើយអស់អ្នកដែលស្គាល់ព្រះនាមព្រះអង្គនឹងទុកចិត្តលើព្រះអង្គមិនខានត្បិតព្រះអង្គមិនបោះបង់ចោលអស់អ្នកដែលស្វែងរកព្រះអង្គឡើយ The more you know God the more you will trust in him the more you will put your faith in him ចឹងអត្ថបទបានចែងថានៅពេលដែលយើងស្គាល់ព្រះអង្គកាន់តែច្បាស់យើងកាន់តែទុកចិត្តព្រះអង្គថែមទៀត Then in Psalm 124 verse 8នៅក្នុងមួយទៀតនៅក្នុងទំនុកដំកើងចម្ពោះទី He said our help is in the name of the Lord. បាទបានចែងថាផ្ទាល់ព្រះអង្គម្ចាស់ផ្ទាល់បានជួយ
យើងដោយព្រះនាមព្រះអង្គព្រះអង្គដែលបានបង្កើតផ្ទៃមេឃនិងផែនដី Our help is in the name of the Lord ចឹងសេចក្តីជំនួយនៅសម្រាប់យើងគឺនៅក្នុងព្រះនាមរបស់ព្រះអង្គ Not in some person's name but in the name of the Lord មិនមែនដោយឈ្មោះអ្នកណាម្នាក់មនុស្សម្នាក់ទេគឺព្រះនាមរបស់ព្រះអង្គដែលក្នុងនាមរបស់ព្រះអង្គ And in Proverbs 18:10នៅក្នុងសុភាសិតចំពុកទី18ខទី10The name of the Lord is a strong tower. បានចែងថាព្រះនាមរបស់ព្រះម្ចាស់ជាបន្ទាយដ៏រឹងមាំ In this powerful story, នៅក្នុងរឿងនេះ the Israelites experienced the power of God's name. ចឹងគឺប្រជាជនអ៊ីស្រាអែលបានទទួលបទពិសោធន៍អំពីរាធានុភាពនៃព្រះនាមរបស់ព្រះអង្គ In this story it tells us. ហើយនៅក្នុងរឿងនេះក៏បានប្រាប់យើងថាជា The Israelites came under attack. បានចែងថាប្រជាជននេះមានជនជាតិគេដតៃទៀតមកវាយប្រហារលើជនជាតិ Israel. In other words, the enemy attacked the people of God. បានចែងថាមានខ្មាំងសត្រូវមកវាយប្រហារលើប្រជារាស្ត្ររបស់ព្រះជាម្ចាស់ Then Moses told Joshua. អញ្ចឹងពេលនោះលោកម៉ូសេបានប្រាប់ទៅលោកយូស្វេជំនួយការគាត់ You and the men go and fight with them. បានចែងថាយូស្វេចូលនាំយកបរោះដតៃទៀតទៅច្បាំងប្រឆាំងជាមួយជនជាតិអាម៉ាឡេក Go and fight with the Amalekites. បាទទៅច្បាំងតតល់ជាមួយនឹងជនជាតិអាម៉ាឡេក While I and her and Aaron will go up to the hill. ហើយក៏ថាខ្ញុំហើយនឹងលោកអេរ៉ុនហើយនឹងលោកហឺនឹងឡើងទៅកំពូលភ្នំ And the Bible says. ហើយព្រះគម្ពីរក៏បានចែងតទៀតថា Joshua and his people were fighting the Amalekites on the ground. ចឹងគឺលោកយូស្វេបាននាំកងទ័ពទៅច្បាំងជាមួយនឹងជនជាតិអាម៉ាឡេកនៅលើដី While Moses up on the hill. ចឹងនៅពេលដែលលោកម៉ូសេឡើងទៅដល់កំពូលភ្នំ Lift up his hands with a staff. លើកដៃហើយលើកដំបងលើកដៃរបស់គាត់កាន់ដំបងឡើងលើ And the Bible says. ព្រះគម្ពីរបានចែងថា As long as his hands were raised up. នៅពេលដរាបណាដៃរបស់គាត់លើកដំបងឡើងលើ Joshua was winning. ចឹងលោកយូស្វេកងទ័ពរបស់គាត់មានប្រៀបលើជនជាតិអាម៉ាឡេក But when his hand was down. ប៉ុន្តែនៅពេលដែលគាត់ធ្លាក់ដៃចុះគាត់ចុកដៃធ្លាក់ដៃចុះបន្តិច Joshua was losing. ចឹងគឺកងទ័ពរបស់ជនអ៊ីស្រាអែលលោកយូស្វេជនជាតិគេមានប្រៀបជាងវិញ And the Bible tells us. ហើយព្រះគម្ពីរបានចែងថា Aaron and her came and supported the hands of Moses. បានចែងថាលោកអារ៉ុននិងលោកហឺបានលើកដៃទ្រដៃលោកម៉ូសេម្នាក់ម្ខាងAnd as long his hands were raised up towards heaven. បាទអញ្ចឹងនៅពេលដែលដៃរបស់គាត់បានលើកឡើងទៅលើ The people of God experienced victory over the Amalekites. អញ្ចឹងប្រជាជនទាហានរបស់គាត់ក៏បានយកឈ្នះលើជនជាតិអាម៉ាឡេកហ្មង They experienced God's victory. អញ្ចឹងគឺគេទទួលបទពិសោធន៍អំពីជ័យជំនះដែលមកពីព្រះអម្ចាស់ As Moses built an altar. អញ្ចឹងពេលនោះហើយលោកម៉ូសេក៏បានធ្វើអាសនៈមួយ And called it Jehovah Nissi the Lord is our banner បាទចឹងគឺក៏បានដាក់ឈ្មោះហៅព្រះនាមរបស់ព្រះអង្គថាព្រះអង្គម្ចាស់ដែលមានព្រះនាមថា Jehovah Nissi ព្រះអង្គគឺជាទង់ជ័យជំនះរបស់ខ្ញុំ This is a very powerful story នេះគឺជារឿងមួយដែលល្អអស្ចារ្យ But there are lessons we can learn from this story ប៉ុន្តែមានមេរៀនដែលយើងអាចរៀនទៅទូទៅ Lessons that we can learn and principles that we can apply into our lives មានមេរៀនក៏ដូចជាមានកលការដែលយើងអាចរៀនពីអត្ថបទគម្ពីរនេះយកមកដាក់ក្នុងជីវិតរបស់យើង Let me highlight to you 5 very important lessons បាទអញ្ចឹងនៅក្នុងអត្ថបទគម្ពីរនេះក្នុងរឿងនេះមាន5ចំណុចដែលយើងអាចរៀនបាន The first lesson is this ចំណុចទី1The journey to the promised land is filled with battles. បាទចំណុចទី1គឺ
យើងបានអាចរៀនបានថាដំណើរទៅកាន់ទឹកដីសន្យាគឺពោពេញទៅដោយសង្គ្រាមឬក៏ការប្រយុទ្ធគ្នា The people of Israel were on the way to the promised land ចឹងយើងឃើញថាដំណើរជីវិតរបស់ប្រជាជនអ៊ីស្រាអែលគេចាប់ផ្ដើមធ្វើដំណើរពីវាលអស្ថានទៅកាន់ទឹកដីសន្យា While they were on the way the enemy attacked them ចឹងនៅពេលដែលគេធ្វើដំណើរឈរឲ្យឈ្មោះទៅកាន់ទឹកដីសន្យាមានខ្មាំងសត្រូវមកវាយប្រហារលើគេ They were on the way to experience the fullness of God's blessing upon their lives ចឹងដំណើរជីវិតរបស់គេកំពុងតែធ្វើដំណើរទៅកាន់ទឹកដីសន្យាដែលព្រះអង្គបានប្រទានឲ្យយ៉ាងបរិបូរណ៍នោះក៏ជួបសង្គ្រាម They were on the way to inherit God's promise for them គេកំពុងតែធ្វើដំណើរទៅឈោងចាប់យកគេមរតកដែលព្រះអង្គទ្រង់បានសន្យាប្រទានឲ្យគេ But as they were on the way the Amalekites attacked them ចឹងនៅពេលដែលគេធ្វើដំណើរហើយនៅតាមផ្លូវក៏មានជនជាតិអាម៉ាឡេកមកវាយប្រហារលើគេ Church let me say this ក្រុមជំនុំខ្ញុំចង់និយាយថាអញ្ចេះ We are in a spiritual warfare ចឹងមានន័យថាយើងជាក្រុមជំនុំកំពុងតែស្ថិតនៅក្នុងសង្គ្រាមខាងវិញ្ញាណដែរ From time to time the enemy will attack us ចឹងគ្រប់ពេលពីពេលមួយទៅពេលមួយមានខ្មាំងសត្រូវដែលវាយប្រហារមកលើយើងដែរ As we are on the way to fulfill God's destiny in our lives ចឹងគឺនៅពេលដែលយើងកំពុងតែធ្វើដំណើរក្នុងជីវិតរបស់យើងឆោងទៅកាត់ទៅកាន់ព្រះពរទៅកាន់ព្រះបន្ទូលសន្យារបស់ព្រះអង្គក៏មានការវិបត្តិ It's on the way to fulfill God's dream and vision for our life ចឹងគឺនៅពេលដែលយើងធ្វើដំណើរឆ្ពោះទៅកាន់ឆោងចាប់សម្រេចនិមិត្តក៏ដៅដែលព្រះអង្គបានរៀបចំសម្រាប់យើង It's on the way to fulfill God's will for our lives នៅពេលដែលយើងធ្វើដំណើរទៅធ្វើកិច្ចការដែលឲ្យសម្រេចកិច្ចបំណងបាតីរបស់ព្រះអង្គក្នុងជីវិតរបស់យើង It's on the way ចឹងនៅពេលដែលយើងកំពុងតែធ្វើដំណើរ There times the enemy will attack us ក៏នឹងមានពេលដែលខ្មាំងសត្រូវវាយប្រហារមកលើយើង Because the enemy wants to hinder us ចឹងគឺខ្មាំងសត្រូវនោះមានបំណងចង់រារាំងយើង He wants to hinder us from reaching our dreams our visions our promised land ចឹងខ្មាំងសត្រូវមានបំណងចង់រារាំងបង្អាក់យើងមិនឲ្យយើងទៅដល់គោលដៅមិនឲ្យយើងសម្រេចនិមិត្តសម្រេចក្នុងជីវិតរបស់យើងទេ The devil the enemy wants to stop us from fulfilling God's will for his kingdom ចឹងគឺខ្មាំងសត្រូវវិញ្ញាណអាក្រក់ចង់រារាំងដំណើររបស់យើងចង់ផ្អាកកិច្ចការរបស់យើងកុំឲ្យយើងឈោងចាប់កុំឲ្យយើងសម្រេចពង្រីកព្រះរាជាណាចក្ររបស់ព្រះ There times the enemy will also attack the church as a whole ហើយក៏មានពេលដែលខ្មាំងសត្រូវវាយប្រហារក្រុមជំនុំជាទូទៅដែរ Because he wants to bring the church to a standstill ពីព្រោះគេចង់ឲ្យក្រុមជំនុំរាំងស្ទះមិនរីកចម្រើនឡើង He wants the church to stop doing God's will ចឹងគឺខ្មាំងសត្រូវវាយប្រហារក៏បំណងដើម្បីឲ្យក្រុមជំនុំឈប់ឬក៏ផ្អាកធ្វើកិច្ចការដែលស្របតាមបំណងព្រះទេព So let's recognize this ឥឡូវយើងចូលឲ្យយើងកត់ចំណាំមើល So let's not be surprised when we are under attack by the enemy ចឹងយើងត្រូវតែស្វែងយល់ឲ្យទទួលស្គាល់យ៉ាងប្រកបដោយមិនមានការភ្ញាក់ផ្អើលទេថាយើងកំពុងតែស្ថិតនៅក្នុងសង្គ្រាមខាងវិញ្ញាណ This is the first important lesson នោះគឺជាចំណុចទី1មេរៀនទី1ដែលយើងអាចរៀន The second lesson is this ចំណុចទី2គឺចេះ The outcome of the battle is not solely determined by what transpires on the ground បាទអញ្ចឹងគឺចំណុចទី2ការយកឈ្នះលើសមរភូមិមិនត្រូវបានកំណត់ដោយអ្វីដែលកើតឡើងនៅលើដីនោះទេនៅលើផែនដីទេ Let me explain ខ្ញុំចង់បញ្យល់បន្តិច Joshua and the Israelites were fighting on the ground ចឹងគឺ
នៅក្នុងសង្គ្រាមលោកយូស្វេហើយនឹងក្រុមកងទ័ពកំពុងតែច្បាំងគ្នាណាច្បាំងគ្នាក្នុងសមរភូមិ That represents a physical battle បាទអញ្ចឹងគឺនៅក្នុងរូបភាពនេះគឺតំណាងឲ្យរូបភាពផ្នែកការរស់នៅរបស់យើងសពថ្ងៃផ្នែកសាច់ឈាមការរស់នៅរបស់យើង While Moses was up on the hill lift up his hands towards heaven អញ្ចឹងប៉ុន្តែរូបភាពមួយទៀតនៅពេលដែលលោកម៉ូសេឡើងទៅដល់កំពូលភ្នំហើយលើកដៃទៅលើ And that represents a spiritual battle បាទអញ្ចឹងគឺលោកម៉ូសេគាត់លើកឡើងទៅលើកំពូលភ្នំលើកដៃឡើងលើគឺតំណាងឲ្យសង្គ្រាមខាងវិញ្ញាណ In other words there were two battles going on at the same time បាទអញ្ចឹងគឺមានន័យថាក្នុងរឿងនេះមានសង្គ្រាម2ឯណាពីរផ្នែកបានកើតឡើងក្នុងពេលតែមួយ Joshua fighting the physical battle on the ground បាទលោកយូស្វេកំពុងតែច្បាំងសង្គ្រាមដែលយើងមើលឃើញនេះសង្គ្រាមផ្នែកសាច់ឈាមរបស់យើង And Moses fighting the spiritual battle up on the hill បាទប៉ុន្តែលោកម៉ូសេកំពុងតែធ្វើសង្គ្រាមខាងឯវិញ្ញាណនៅលើកំពូលភ្នំនោះ And the Bible says ហើយព្រះគម្ពីរបានចែងថា As long as the hands of Moses were lifted upអញ្ចឹងព្រះគម្ពីរបានចែងថាក៏ដរាបណាដៃរបស់លោកម៉ូសេនៅតែបន្តលើកឡើង Joshua experienced victory លោកយូស្វេនឹងមានជ័យជំនះ The means the spiritual battle determines the outcome of the physical battle បាទអញ្ចឹងគឺមានន័យថាសង្គ្រាមបាទសង្គ្រាមដែលយើងធ្វើដោយដៃរបស់យើងនេះគឺលទ្ធផលគឺបានមកពីសង្គ្រាមខាងវិញ្ញាណWhat can we learn from this? បាទតើយើងអាចរៀនអីពីចំណុចនេះ Oftentimes we depend so much on our own human abilities, on our resources, on our finances, on what we have to fight the battle. ចឹងគឺនៅក្នុងចំណុចនេះអ្វីដែលយើងអាចរៀនបានគឺថាអញ្ចេះគឺរាល់ពេលដែលយើងគិតអំពីការធ្វើអ្វីមួយឬក៏ធ្វើសង្គ្រាមធ្វើកិច្ចការអីមួយយើងតែងតែពឹងអាងច្រើនទៅលើធនធានទ្រព្យសម្បត្តិអ្វីដែលយើងមានកម្លាំងរបស់យើងអ្វីដែលយើងមានដែលយើងមើលឃើញយើងពឹងអាងទៅលើហ្នឹង As we are on the ground fighting our challenges our problems we use all our human resources human energy human resources everythingចឹងគឺនៅពេលដែលយើងជួបបញ្ហាដែលយើងមើលឃើញតនេះយើងតែងតែគិតដំបូងគេយើងគិតអំពីណាធនធានដែលយើងមានយើងគិតអំពីយបល់ពិតពីគំនិតរបស់មនុស្សធនធានរបស់មនុស្សច្រើនយើងយកមកដោះស្រាយ Our human talents and gifts បាទយើងប្រើប្រាស់នៅទេពកោសលប្រើប្រាស់នៅជំនាញរបស់មនុស្សយកមកដោះស្រាយបញ្ហារបស់យើង That is good and nothing wrong with that បាទអញ្ចឹងផ្នែកមធ្យោបាយហ្នឹងគឺល្អមិនខុសឆ្គងទេBut oftentimes we miss out the spiritual battle we must also fight. បាទប៉ុន្តែយើងភ្លេចមួយផ្នែកទៀតថាយើងក៏ត្រូវធ្វើសង្គ្រាមខាងវិញ្ញាណត្រូវតែប្រឆាំងខាងឯវិញ្ញាណដែរ That's by coming before God and say God we need you. គឺដោយដែលយើងនៅពេលដែលយើងជួបបញ្ហាជួបសង្គ្រាមការដោះស្រាយផ្សេងៗកុំភ្លេចចូលមករកព្រះជាម្ចាស់ The upraised hands of Moses speaks of prayer and intercession ចឹងគឺរូបភាពដែលលោកម៉ូសេលើកដៃឡើងនេះគឺមានន័យថាជារូបភាពនៃការចូលទៅកាន់ព្រះជាម្ចាស់លុតជង្គង់ហើយអធិដ្ឋាន He speaks of Moses dependence on God គឺមានន័យថាលោកម៉ូសេគាត់ពឹងអាងទៅលើព្រះជាម្ចាស់ដើម្បីយកឈ្នះសង្គ្រាមនេះ It reflects Moses declaration who God is in his life. ចឹងគឺបានបង្ហាញអំពីថាលោកម៉ូសេបានប្រកាសថាព្រះអង្គគឺជាអ្នកណានៅក្នុងជីវិតរបស់គាត់. I believe that Moses raised up his hands. ហើយ
នេះខ្ញុំគិតថាប្រហែលជាពេលនោះលោកម៉ូសេលើកដៃឡើង He said God we depend on you on this matter ហើយគាត់ក៏នឹងគាត់ប្រកាសថាព្រះអង្គយើងពឹងអាងទៅលើព្រះអង្គដើម្បីយកឈ្នះលើសង្គ្រាមមួយនេះ I believe that he declares that God this matter belongs to you ហើយគាត់ប្រហែលជាគាត់ប្រកាសថាយើងជឿថាសង្គ្រាមនេះគឺជាកម្មសិទ្ធិរបស់ព្រះអង្គហើយHe declares that God, you are in control. យើងប្រកាសថាព្រះអង្គទុកជាព្រះដែលគ្រប់គ្រងលើអ្វីទាំងអស់ You are my Jehovah Nissi. ព្រះអង្គគឺជា Jehovah Nissi. You are my victory. ព្រះអង្គគឺជាជ័យជំនះរបស់ខ្ញុំ Lord, I surrender this battle to you. ព្រះអង្គយកកូនថ្វាយនៅសង្គ្រាមនៅទុកលំបាកនេះទៅព្រះអង្គ So the race is the Moses spirit of dependence and declaration. ចឹងគឺការលើកដៃរបស់លោកម៉ូសេនេះគឺមានន័យថាគឺយើងបង្ហាញពីការពឹងអាងជឿជាក់ទៅលើព្រះជាម្ចាស់Max Lucato he say but look មានបរិសម្នាក់គាត់និយាយថា when we work ចឹងគឺគាត់បាននិយាយថានៅពេលដែលយើងធ្វើការគឺមានន័យថាធ្វើការ but when we pray God works ប៉ុន្តែគាត់និយាយទៀតថាបើយើងអធិដ្ឋាននោះព្រះធ្វើការ amen amen when we pray God works បាទត្រូវចាំថាពេលយើងអធិដ្ឋានព្រះអង្គធ្វើការអស្ចារ្យThat's why you and I must learn to depend on God. បាទអញ្ចឹងគឺលោកអ្នកបងប្អូនហើយនៅខ្ញុំត្រូវរៀនដើម្បីពឹងអាងពឹងផ្អែកទៅលើព្រះជាម្ចាស់ Because the raised hands of Moses that was the tipping point that determines the victory. បាទអញ្ចឹងការលើកដៃរបស់លោកម៉ូសេគឺបង្ហាញអំពីការទទួលជ័យជំនះ Sometimes our hands are very heavy. បាទពេលខ្លះដៃរបស់យើងដូចជាធ្ងន់I'm not talking about you I'm talking about people in my church បាទខ្ញុំអត់និយាយពីលោកអ្នកបងប្អូននៅនេះខ្ញុំនិយាយថាក្រុមជំនុំរបស់ខ្ញុំនៅប្រទេសសង្ហបុរី Sometimes when they come to church they find hard to raise their hands បាទពេលខ្លះគាត់មកក្រុមជំនុំដៃគាត់ធ្ងន់ណាស់លើកអត់រួចទេឡើងលើ Their hands are so heavy បាទដៃគាត់ធ្ងន់ណាស់គាត់មកពាហិគាត់លើកដៃមិនរួច Their hands are always in their pockets បាទដៃគាត់ធ្ងន់ពេករហូតដល់ញុកក្នុងកប៉ៅ Sometimes they fold their hands បាទពេលខ្លះគាត់ធ្ងន់ពេកក៏អោបដៃBut we didn't realize that raising our hands there's great significance. បាទប៉ុន្តែយើងត្រូវតែយល់ច្បាស់ថាការដែលយើងលើកដៃគឺជាអត្តន័យដ៏ខ្លាំងក្លាបំផុត. As I mentioned, it speaks of our dependence and our declaration. ចឹងគឺបង្ហាញពីអត្តន័យពីរគឺការដែលយើងលើកដៃមានន័យថាយើងពឹងអាងទៅលើព្រះអង្គលើកដៃមានន័យថាយើងប្រកាសពីជ័យជម្នះ. And I pray that the battle that you're fighting right now. បាទខ្ញុំអធិដ្ឋានថាអស់អ្នកដែលកំពុងតែជួបនៅបញ្ហាជួបនៅសង្គ្រាមនៅក្នុងជីវិតរបស់យើង The problem that you're facing right now បញ្ហាដែលកំពុងជួបប្រទះប្រឈមមុខឥឡូវនេះ The mountain that you're facing right now បាទមានភ្នំមានទុក្ខលំបាកដែលយើងកំពុងតែប្រឈមមុខ Yes you do what you can your human ability បាទអញ្ចឹងយើងជ្រើសរើសយើងធ្វើតាមសមត្ថភាពអ្វីដែលយើងអាចធ្វើបាន But at the same time you come before God ប៉ុន្តែកុំភ្លេចក្នុងពេលជាមួយគ្នាយើងចូលរកព្រះអង្គហើយលើកដៃឡើងទៅកាន់ព្រះអង្គ And you declare God's victory over your situation ប្រកាសអំពីជ័យជំនះដែលព្រះអង្គនឹងប្រទានឲ្យលើកាលៈទេសៈរបស់យើង Amen There's a song entitled Raise a Hallelujah បាទមានចម្រៀងមួយដែលមានចំណងជើងថាយើងស្រែក Hallelujah ដែលយើងបានច្រៀងដែរ It's because of a story of a family facing a great situation បាទគឺជារឿងមួយដែលមានមនុស្សដែលគាត់ជួបប្រទះនៅបញ្ហាមួយស្ថានភាពមួយដែលតឹងតែង But the difficult situation that challenge in their lives they wrote this powerful song raise a hallelujah បាទជាមនុស្សដែលបានជួបនៅកាលៈទេសៈដែលលំបាកជាខ្លាំងនៅក្នុងជីវិតរបស់គាត់ហើយគាត់
ចម្រាច់សរសេរបទចម្រៀងនេះដែលនិយាយថាលើកសំឡេងស្រែកឡើងថា Hallelujah. They mean in the face of that challenging situation they raise a Hallelujah. They raise their voices to God. They raise their hands to God. គឺមានន័យថាពេលដែលយើងជួបទុក្ខលំបាកមានកលៈទេសៈវិបាកគឺយើងលើកដៃឡើងហើយយើងបលើសំឡេងថា Hallelujah ទៅកាន់ព្រះជាម្ចាស់ Because it's so easy when we face a difficult situation. បាទពីព្រោះនៅពេលដែលយើងជួបទុក្ខលំបាកកាន់តែពិបាកខ្លាំងវាងាយឲ្យយើង We raise our murmuring. បាទយើងងាយដែលដាក់ធ្វើឲ្យយើងធ្លាក់ទឹកចិត្តឲ្យយើងនឹកចាំពីរឿងដែលមិនល្អ We raise our complaining. បាទយើងចាប់ផ្ដើមមានការរអ៊ូរទាំងាយស្រួល We raise our negative voices. បាទយើងចាប់ផ្ដើមនិយាយពាក្យអវិជ្ជមានមិនល្អ No wonder we don't experience victory. បាទអញ្ចឹងគឺយើងប្រកាសអញ្ចឹងទៅដូច្នេះយើងនឹងមិនអាចទទួលជោគជ័យបានទេ We raise the wrong songs. យើងងាយស្រួលឲ្យយើងលើកសំឡេងឡើងនៅបទដែលខុសពីព្រះអង្គ We are raising songs of defeat. បាទយើងងាយស្រួលពេលដែលយើងជួបទុក្ខលំបាកឲ្យយើងសរសេរអាបទចម្រៀងបរាជ័យ But we must come before God. ប៉ុន្តែនៅពេលដែលយើងចូលមក And raise a hallelujah. ចំពោះព្រះអង្គហើយយើងស្រែកឡើងថា hallelujah. God, you are great. និយាយថាព្រះអង្គទ្រង់ល្អចា Lord, there's none like you. ព្រះអង្គគ្មានណាដោយព្រះអង្គទេ You are my victory. ព្រះអង្គគឺជាជ័យជំនះរបស់ខ្ញុំ You are bigger than this mountain that I'm facing. ព្រះអង្គទ្រង់ធំជាងបញ្ហាដែលខ្ញុំកំពុងតែជួប So we learn to raise a hallelujah to the Lord. យើងរៀនលើកសំឡេង hallelujah ទៅកាន់ព្រះអង្គនៅពេលដែលយើងជួបបញ្ហា The outcome of the battle here is not solely determined by what transpires on the ground. បាទអញ្ចឹងគឺសង្គ្រាមរបស់យើងមិនមែនពឹងអាងទៅលើអ្វីដែលយើងមើលឃើញអ្វីដែលយើងធ្វើទេប៉ុន្តែពឹងអាងទៅលើសង្គ្រាមខាងវិញ្ញាណជាមួយនឹងព្រះអង្គ But it was determined by the upraised hands of Moses. បាទគឺពឹងអាងទៅលើការលើកដៃដូចជាលោកម៉ូសេ The third lesson. ចំណុចទី3 The battle was won in the context of community. បាទអញ្ចឹងសង្គ្រាមសមរភូមិត្រូវបានឈ្នះនៅក្នុងបរិបទឬក៏នៅក្នុងលក្ខណៈជាសហគមន៍ The Bible says ព្រះគម្ពីរបានចែងថាចេះ Moses as he raised his hands up នៅពេលដែលលោកម៉ូសេលើកដៃគាត់ឡើង He got tired គាត់ចាប់ផ្ដើមចុកស្រពន់ដៃគាត់ He could not raise his hands up anymore បាទអញ្ចឹងគាត់លើកដៃយូរមកគាត់ពិបាកលើកដៃតទៀត But the Bible says តែព្រះគម្ពីរបានចែងថាចេះ Aaron and Hur cameby the sides of Moses ba ban chaing tha mien lok ron hai nang lok her mok chua mne mak khang they let Moses to sit down ba yok dom thmo muoy ai kot ngkoy choh and Aaron on one side her on one side ba lok Aaron kot nou ngkoy mak khang lok her ngkoy mak khang and both they lift the hands of Moses ba chang puok kot tang pi neak ni leuk dai Mose mne mak khang both they lift the hands of Moses ba lok tang pi neak ni kot chap dai lok Mose mne mak khang and Moses hands were lifted up leuk dai lok Mose lang and the bible says as long as his hands were raised up Joshua experienced victory បាទចឹងគឺព្រះគម្ពីរបានចែងថានៅពេលណាដែលដៃរបស់លោកម៉ូសេលើកឡើងលោកយូស្វេឈ្នះសង្គ្រាម The point is this ចំណុចសំខាន់គឺចេះ In this battle that we are in បាទសង្គ្រាមដែលយើងកំពុងតែប្រឈម We will grow tired យើងនឹងមានការខ្សោះល្វើយ We will grow weary យើងនឹងមានការខ្សោះល្វើយនឿយហត់ And therefore we need to recognize the importance of community បាទអញ្ចឹងដូច្នេះយើងត្រូវតែទទួលស្គាល់ថាយើងត្រូវពឹងអាងទៅលើបងប្អូនទៅលើសហគមន៍របស់យើង We need our fellow brothers and sisters to come alongside with us to pray with us បាទយើងត្រូវការបងប្អូនប្រុសស្រីនៅក្នុងសក្តីជំនឿរបស់យើងចូលរួមហើយអធិដ្ឋានជាមួយយើង We must not try to fight the battle alone យើងនឹងមិនព្យាយាមធ្វើសង្គ្រាមយកឈ្នះតែម្នាក់ឯងទេ
but fight it with our brothers and sisters alongside ប៉ុន្តែយើងធ្វើសង្គ្រាមជាមួយនឹងមិត្តភក្តិរបស់យើងបងប្អូនប្រុសស្រីក្នុងសេចក្តីជំនឿរបស់យើងជាមួយគ្នា That's why in the church the cell group is so important ចឹងហើយបាននៅក្នុងក្រុមជំនុំរបស់យើងក្រុមតូចរបស់យើងការជួបជុំក្រុមតូចរបស់យើងសំខាន់ខ្លាំងណាស់ Coming together to study the word of God យើងចូលមកជួបជុំគ្នាសិក្សាព្រះបន្ទូលព្រះអង្គ To encourage one another លើកទឹកចិត្តគ្នាទៅវិញទៅមក And to pray together ហើយចុងក្រោយគឺអធិដ្ឋានឲ្យគ្នាទៅវិញទៅមក There's a proverb that says នៅក្នុងសុភាសិតបានចែងថាចេះ When you run alone you run faster បាទសុភាសិតមួយបានចែងថានៅពេលដែលយើងរត់ម្នាក់ឯងយើងរត់លឿនដែរBut when you run together with others you run further បាទអញ្ចឹងនៅពេលដែលយើងរត់ម្នាក់ឯងយើងរត់លឿនប៉ុន្តែបើយើងរត់ជាមួយគេយើងរត់បានឆ្ងាយ In this Christian life we don't want just to run faster we want to run further and then we want people to come alongside with us បាទអញ្ចឹងគឺនៅក្នុងជីវិតរស់នៅសង្គមស្ដីជំនឿរបស់យើងយើងមិនគ្រាន់តែចង់រស់នៅនៅរត់ទៅដោយលឿនមុនគេទេប៉ុន្តែយើងចង់រត់ឲ្យបានឆ្ងាយជាមួយនឹងបងប្អូនប្រុសស្រីក្នុងស្ដីជំនឿរបស់យើង The church will go further when every one of us we are together បាទអញ្ចឹងក្រុមជំនុំនឹងរីកចម្រើនឡើងទៅវែងឆ្ងាយតទៅមុខទៀតបើសិនបើយើងរួមរស់នៅជាមួយគ្នា So you want new life fellowship to go further for the work the kingdom of God we must go together អញ្ចឹងបើយើងចង់ឲ្យក្រុមជំនុំជីវិតថ្មីនៅតែបន្តណាកិច្ចការរបស់ព្រះអង្គយូរឆ្នាំតទៅទៀតយើងត្រូវតែរួបរួមគ្នា Amen Amen The fourth important lesson ចំណុចទី4 Oftentimes it requires great perseverance to experience the ultimate victory ជាច្រើនដងវាទាមទារឲ្យមានការតស៊ូដើម្បីទទួលបាននៅជ័យជំនះចុងក្រោយ The Bible says ព្រះគម្ពីរក៏បានចែងថា The Israelites fought with the Amalekites till sunset បាទអញ្ចឹងបទពីបានចែងថាសង្គ្រាមរវាងជនជាតិអ៊ីស្រាអែលហើយនឹងជនជាតិអាម៉ាឡេកចាប់ដើមចាប់ពីព្រឹករហូតទៅដល់ថ្ងៃលិច They fought till sunset បាទគេធ្វើសង្គ្រាមរហូតដល់ថ្ងៃលិច They means it was not a short battle បាទអញ្ចឹងគឺសង្គ្រាមនេះមិនមែនសង្គ្រាមខ្លីទេបាទ It was a long battle ជាសង្គ្រាមវែង And they need to persevere អញ្ចឹងគឺគេត្រូវតែមានការតយុទ្ធតស៊ូ Sometimes you want God to answer us instantly បាទពេលខ្លះយើងអធិដ្ឋានយើងចង់ឲ្យព្រះឆ្លើយតបភ្លាមៗ Maybe because we are so used to eating instant noodles បាទអញ្ចឹងពេលខ្លះដោយសារអីដោយសារហេតុដែលយើងចង់បានភ្លាមៗដោយសារតែយើងទិញអីភ្លាមបានភ្លាមមែន But the fact is that oftentimes in the battle that we face បន្តែពេលខ្លះសង្គ្រាមដែលយើងប្រឈមមុខជួបប្រទះ It requires us to be patient ទាមទារឲ្យយើងមានការអត់ធ្មត់បន្តិចWe need to persevere on. យើងត្រូវតែមានការតស៊ូអត់ទ្រាំ We need to keep fighting and do not give up. ត្រូវបន្តធ្វើសង្គ្រាមមិនមែនមិនបោះបង់នោះទេ We need to keep trusting the Lord. យើងត្រូវបន្តទុកចិត្តទៅលើព្រះជាម្ចាស់ We need to keep anchoring our faith in Jesus Christ. យើងត្រូវតែដាក់សេចក្តីជំនឿរបស់យើងជាយុទ្ធការភ្ជាប់ជាមួយនឹងព្រះយេស៊ូវគ្រីស្ទ God is with us that ultimately we will experience his victory. ចឹងនៅពេលដែលព្រះអង្គទ្រង់គង់នៅជាមួយនឹងយើងនៅចុងមកចប់យើងនឹងជួបជ័យជំនះ So we must continue to fight continue to trust continue to press on ចឹងគឺយើងនៅតែបន្តតយុទ្ធបន្តធ្វើសង្គ្រាមបន្តទៅមុខទៀតដោយមិនបោះបង់ដែរ So don't give up ចឹងកុំបោះបង់កុំឈប់ឡើយ Finally the fifth lesson is this បាទចំណុចទី5ចំណុចចុងក្រោយ It was God
who won the battle, not Moses, Joshua or the Israelites. បាទចំណុចទី5គឺព្រះដែលបានឈ្នះការប្រយុទ្ធមិនមែនលោកម៉ូសេលោកយូស្វេឬជនជាតិអ៊ីស្រាអែលទេ. After the victory, បន្ទាប់ពីគេបានជ័យជំនះហើយ Moses built an altar.លោកម៉ូសេបានកសាងអាសនៈមួយ And called Jehovah Nissi, the Lord is our banner. ហើយបានហៅកន្លែងនោះថាព្រះអម្ចាស់នៃជាតុងជ័យរបស់ខ្ញុំជាព្រះយេហូវ៉ា Nissi. Moses recognized the victory comes from God Jehovah. ចឹងគឺលោកម៉ូសេបានទទួលស្គាល់ថាជ័យជំនះនេះលើកនេះគឺមកពីព្រះជាម្ចាស់ទេ He was God has given him the victory. ពីព្រះអង្គហើយគឺជាព្រះដែលប្រទានឲ្យគាត់មានជ័យជំនះ Therefore it's not about Moses, it's not about Joshua. គឺមិនមែនមកពីលោកម៉ូសេមិនមែនមកពីលោកយូស្វេទេ It's about God. គឺមកពីព្រះជាម្ចាស់ Let me say this. ខ្ញុំចង់និយាយថាអញ្ចឹង When you experience success in your life. នៅពេលដែលយើងទទួលបទពិសោធន៍មានភាពជោគជ័យក្នុងជីវិតរបស់យើង We experience God's victory in your life. នៅពេលដែលយើងទទួលបទពិសោធន៍ព្រះអង្គប្រទានឲ្យយើងមានជ័យជំនះ We experience God's goodness and faithfulness in your life. នៅពេលដែលយើងបានទទួលបទពិសោធន៍អំពីព្រះហឫទ័យសប្បុរសរបស់ព្រះអង្គក្នុងជីវិតរបស់យើង Always remember it is God. ត្រូវតែចងចាំថាគឺមានតែព្រះតែគឺជាព្រះជាម្ចាស់មិនមែនមកពីលោកអ្នកទេ It is by the grace of God that you experience God's success and God's victory. គឺដោយសារតែព្រះគុណរបស់ព្រះអង្គទេដែលធ្វើឲ្យយើងមានភាពជោគជ័យនៅក្នុងជីវិត Sometimes so easy to allow success to get into our head. ពេលខ្លះងាយស្រួលក្នុងការដែលយើងពេលដែលយើងបានជោគជ័យយើងមានអំណួត We think we are the one. យើងគិតថាដោយសារខ្ញុំដោយសារសមត្ថភាពខ្ញុំតា And we allow pride to get into our heart. យ៉ាងដូច្នេះយើងចាប់ផ្ដើមបើកទ្វារឲ្យអំណួតបានចូលមកក្នុងជីវិតរបស់យើង So may the Lord help us. បាទអញ្ចឹងសូមឲ្យព្រះជាម្ចាស់ជួយដល់យើង Always remember. ត្រូវតែចាំថា In this journey of faith. នៅក្នុងដំណើរជីវិតក្នុងសេចក្តីជំនឿ Every victory we experience. គ្រប់ពេលគ្រប់ជ័យជំនះដែលយើងទទួលបាន Every success that we have. គ្រប់ភាពជោគជ័យដែលយើងទទួលបាន Every achievement.គ្រប់ការសម្រេចលទ្ធផល It's all because of the grace of God. ផ្សេងផ្សេងដែលយើងទទួលបានត្រូវតែចាំថាគឺដោយសារ We always learn to give God all the glory. ត្រូវចាំថាគឺមកតែពីព្រះជាម្ចាស់ទេគឺត្រូវតែយើងរៀននៅការផ្ដល់កិត្តិយសអរគុណទៅដល់ព្រះជាម្ចាស់ Amen. Amen. That after every victory ចឹងគ្រប់ពេលដែលយើងទទួលបានជោគជ័យ We must learn to come before God យើងរៀននៅចាប់ហើយយើងរៀនចូលមករកព្រះអង្គហើយចាប់ផ្ដើមអរព្រះគុណព្រះអង្គ And know that he is the God of our lives ដឹងថាព្រះអង្គគឺជាព្រះសម្រាប់ជីវិតរបស់យើង And give God all the glory ថ្វាយនៅព្រះកិត្តិយសថ្វាយទាំងការសរសើរទៅដល់ព្រះអង្គ That's what Moses did នឹងហើយគឺជារបៀបដែលលោកម៉ូសេបានធ្វើ Faith matters ចឹងសេចក្តីជំនឿគឺសំខាន់ខ្លាំងណាស់ Today in your life នៅក្នុងជីវិតរបស់លោកអ្នកបងប្អូនសពថ្ងៃ What is one challenging battle that you are facing តើមានឧបសគ្គឬក៏សង្គ្រាមណាមួយដែលយើងកំពុងជួបប្រទះ It may be a financial situation ប្រហែលជាយើងជួបនៅបញ្ហាផ្នែកថវិកា It may be a health situation ប្រហែលជាអ្នកខ្លះទៀតជួបបញ្ហាផ្នែកសុខភាពIt may be a family situation. ប្រហែលអ្នកខ្លះទៀតជួបបញ្ហាផ្នែកគ្រួសារតំណែងតំណង It may be a work situation. ឬក៏បញ្ហានៅកន្លែងការងាររបស់យើង Whatever that situation may be. តើស្ថានភាពបញ្ហាណាក៏ដោយ You need to come before a Jehovah Nissi. ចឹងនៅពេលដែលយើងចូលមកចំពោះព្រះភ័ក្រនៃព្រះយេហូវ៉ា Nissi. You know that his banner is over us. យើងដឹងថា
តុងនៃជ័យជំនះបានប្រកល់មកឲ្យយើងហើយ His victory is over us ចឹងគឺជ័យជំនះគឺព្រះអង្គប្រទានមកឲ្យយើង And we put our faith in a great almighty God ចឹងគឺយើងទុកចិត្តយើងដាក់សេចក្តីជំនឿរបស់យើងទៅលើព្រះដ៏មានគុណទាំងម្ចាស់ស្ដា And you learn to raise your hands towards heaven ហើយយើងក៏រៀនលើកដៃទៅកាន់ព្រះជាម្ចាស់ And say God I depend on you និយាយថាព្រះអង្គខ្ញុំពឹងអាងលើព្រះអង្គហើយ God I declare that you are my God ព្រះអង្គខ្ញុំប្រកាសថាព្រះអង្គគឺជាព្រះរបស់ខ្ញុំហើយ And there is none like youគ្មានអ្នកណាគេដូចព្រះអង្គទេ Amen Amen Let's stand together right now Hallelujah Hallelujah Oh shalabakurian delekiriandai Glory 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 dear Lord Hallelujah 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 For those of you who are here this morning សម្រាប់លោកអ្នកបងប្អូនដែលនៅទីនេះព្រឹកនេះ And you're facing a battle in your life លោកអ្នកបងប្អូនកំពុងតែប្រឈមមុខនៅបញ្ហាក្នុងជីវិតWherever you're standing right now. លោកអ្នកបងប្អូននៅកន្លែងណាក៏ដោយនៅក្នុងបន្ទប់នេះ I ask you to raise both your hands. ខ្ញុំសូមឲ្យលោកអ្នកបងប្អូនលើកដៃទាំងពីរឡើងទៅកាន់ព្រះ As high as you can to bless. បាទលើកដៃឲ្យកាន់តែខ្ពស់កាន់តែប្រសើរ As you raise your hands. នៅពេលលោកអ្នកបងប្អូនលើកដៃ You say God I depend on you. និយាយថាព្រះអង្គគឺមានន័យថាព្រះអង្គខ្ញុំពឹងអាងលើព្រះអង្គ You say God I need you. ហើយមានន័យថាលោកអ្នកបងប្អូននិយាយថាព្រះអង្គខ្ញុំត្រូវការព្រះអង្គ You say that you declare. ពេលខ្លះបងប្អូនប្រកាសថា That he is my God. ហើយប្រកាសថាព្រះអង្គគឺជាព្រះរបស់ខ្ញុំ He is my victory. ព្រះអង្គគឺជាជ័យជំនះរបស់ខ្ញុំ His banner is over me.ទ្រង់នៃជ័យជំនះគឺធ្លាក់មកលើខ្ញុំតែព្រះអង្គទ្រង់គ្រប់គ្រងគ្រប់ទាំងស្ថានការណ៍ទាំងអស់សូមឲ្យបងប្អូនថ្វាយនៅកលៈទេសៈស្ថានភាពក្នុងជីវិតតែព្រះអង្គចោះចូលជីវិតរបស់លោកបងប្អូនទៅព្រះអង្គ And you stop depending on yourself ឈប់ពឹងអាងលើខ្លួនឯង And you begin to depend on God ហើយចាប់ផ្ដើមពឹងអាងទៅលើព្រះជាម្ចាស់ And let faith stands upសូមឲ្យសេចក្តីជំនឿបានផុសឡើង I want you to pray this prayer after me ខ្ញុំចង់លើអ្នកបងប្អូនអធិដ្ឋានតាមខ្ញុំ Say loud after me និយាយប្រកាសឲ្យខ្លាំងខ្លាំងថាតាមខ្ញុំ Our Father in heaven ព្រះបិតាដែលគង់នៅឋានបរមសុខ I raise my hands to bless you ខ្ញុំលើកដៃឡើងទៅកាន់ព្រះអង្គYou are my God. ព្រះអង្គជាព្រះរបស់ខ្ញុំ I depend on you. ខ្ញុំពឹងអាងលើព្រះអង្គហើយ I trust in you. ខ្ញុំទុកចិត្តលើព្រះអង្គហើយ My eyes are on you. ភ្នែករបស់ខ្ញុំសម្លឹងទៅកាន់ព្រះអង្គ I need you. ខ្ញុំត្រូវការព្រះអង្គ And Lord, I also declare.ព្រះអង្គខ្ញុំប្រកាស That you are in control of my life ព្រះអង្គទ្រង់គ្រប់គ្រងលើជីវិតរបស់ខ្ញុំ You are bigger than my situation ព្រះអង្គធំជាងស្ថានភាពជីវិតរបស់ខ្ញុំ And I declare ខ្ញុំប្រកាសថា You are my victory ព្រះអង្គជាជ័យជំនះរបស់ខ្ញុំYour banner is over me. ទងនៃជ័យជំនះព្រះអង្គប្រទានមកឲ្យខ្ញុំ And Lord as I trust in you. ព្រះអង្គនៅពេលខ្ញុំទុកចិត្តព្រះអង្គ I know I will experience you. ខ្ញុំដឹងថាខ្ញុំនឹងទទួលបទពិសោធន៍
ជាមួយនឹងព្រះអង្គ Because you are a good God ដោយសារព្រះអង្គជាព្រះដែលល្អ You are my wonderful Abba Father ព្រះអង្គគឺជាព្រះបិតាដែលល្អបំផុត Your name ព្រះនាមរបស់ព្រះអង្គ is greater ប្រសើរជាង than other names យកប្រសើរជាងនាមផ្សេងៗទៀតI praise your name. ខ្ញុំសរសើរដល់កាងព្រះនាមព្រះអង្គ The name of Jesus. ជាព្រះនាមព្រះយេស៊ូវ I give you all the glory. ខ្ញុំថ្វាយសេរីរងរឿងដល់ព្រះអង្គ In Jesus name. ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ Amen. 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 Hallelujah. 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 In the final minute. ចំណុចចុងក្រោយ Let every eyes close. សូមលោកអ្នកបងបិទភ្នែក I want someone here this morning. ខ្ញុំចង់និយាយទៅកាន់មនុស្សមួយចំនួននៅទីនេះ You have not received Jesus Christ into your heart as a personal savior. អរអ្នកដែលបានចូលរួមនៅទីនេះដែលមិនទាន់បានថ្វាយជីវិតទៅកាន់ព្រះយេស៊ូវគ្រីស្ទជាព្រះ Today may be your first time here. បាទជាលោកអ្នកបងជើញមកចូលរួមជាលើកទី1 Oh, you've been here a number of times. ឬក៏មកចូលរួមច្រើនដងហើយ But you've never received Jesus Christ as your personal savior. បាទអត់ទាន់បានអធិដ្ឋានថ្វាយខ្លួនទទួលជឿលើព្រះយេស៊ូវ Today I want to give you the privilege. បាទឥឡូវនេះខ្ញុំចង់ផ្តល់ឱកាសជូនលោកអ្នកបងប្អូន To receive Jesus into your heart. ដើម្បីមានពេលដើម្បីបាទទទួលព្រះយេស៊ូវក្នុងក្នុងជីវិត As your personal savior.ជាជាព្រះសង្គ្រោះ Jesus loves you ព្រះយេស៊ូវគ្រីស្ទទ្រង់ស្រឡាញ់លោកអ្នកបងប្អូន There's a wonderful plan for your life គាត់មានគម្រោងការដ៏អស្ចារ្យសម្រាប់លោកអ្នកបងប្អូន Today you take the step of faith ថ្ងៃនេះសូមលោកអ្នកបងប្អូនចង់ឈានជំនឿដល់ជំនឿ Jesus ទទួលជឿលើព្រះយេស៊ូវ As a personal savior ជាព្រះសង្គ្រោះរបស់យើង If you're the one here សូមលោកអ្នកបងប្អូននៅទីនេះ I'm going to ask you to raise your hand ខ្ញុំចង់លោកអ្នកបងប្អូនលើកដៃដែលចង់ថ្វាយខ្លួនថ្វាយជីវិតទៅទៅកាន់ព្រះយេស៊ូវ Where you are just raise your hands up នៅកន្លែងណាក៏ដោយលោកអ្នកបងប្អូនសូមលើកដៃឡើង And I'll pray for you ខ្ញុំនឹងអធិដ្ឋានជូនលោកអ្នកបងប្អូន On my left បាទឃើញបងប្អូនបាទនៅទីនោះបាទលើកដៃឡើងបាទមាននៅទីនេះដែរបងប្អូន On my right hand side also បាទនៅខាងក្រោយ Those who raise your hands pray this prayer លោកអ្នកបងប្អូនដែលលើកដៃសូមអធិដ្ឋាន Dear Jesus សូមអធិដ្ឋានតាមខ្ញុំព្រះយេស៊ូវអើយI receive you. ខ្ញុំទទួលយកព្រះអង្គ as my personal savior. ជាព្រះសង្គ្រោះរបស់ខ្ញុំ From this day on. ពីថ្ងៃនេះតទៅ I will follow you. ខ្ញុំនឹងដើរតាមព្រះអង្គ I believe in you. ខ្ញុំជឿលើព្រះអង្គ You died for my sins. តែព្រះអង្គសក្ដិជួសបាបខ្ញុំ Forgive me Jesus. សូមលើកលែងទោសខ្ញុំព្រះយេស៊ូវ For my sins. សម្រាប់អំពើបាបខ្ញុំ Today onwards. ថ្ងៃនេះតទៅ Be my shepherd. ធ្វើជាអ្នកគង្វាលខ្ញុំ Lead me.ដឹកនាំខ្ញុំ I follow you ខ្ញុំដើរតាមព្រះអង្គ Thank you Jesus អរព្រះគុណព្រះយេស៊ូវ In Jesus name I pray ក្នុងព្រះនាមព្រះយេស៊ូវ Amen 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 Hallelujah Amen Hallelujah